Hello បងប្អូនគ្នាខ្ញុំរចនាគីមីមកទៀតហើយថ្ងៃនេះខ្ញុំមកធ្វើរឿងស្កូនស្រី Grey ដូផ្ទះតាមចាប់ដល់គ្នាជួហូននាងក៏បានមកដល់ផ្ទះចាក់របស់នាងនាងមកជវិនទៅដល់ផ្ទះថ្មីអស់ហើយប៉ុន្តែនាងមកផ្ទះចាស់អើយសិនដើម្បីសិនផ្ទះចាស់នេះដូចជាស្លាយរបស់នាងដែរអញ្ចឹងនាងក៏បានអើយចាប់ផ្ដើម អើយនេះចឹងណានាងចង់ទៅអើយផ្ទះហ្នឹងឲ្យបានលឿនព្រោះតែនាងចង់ទៅផ្ទះឲ្យបានលឿនព្រោះតែថ្ងៃនេះព្រោះតែថ្ងៃនេះគឺថានាងត្រូវទិញចំណីឲ្យឆ្មាហើយនឹងធ្វើកិច្ចការអីផ្សេងផ្សេងទៀតយ៉ាងច្រើនខ្លាំងមែនតើចឹងនាងត្រូវការតែមួយគត់គឺការអើយទៅ អើទៅផ្ទះបានលឿនហើយណាខ្ញុំជឿទៅស្លៀកឲ្យវាល្អហើយឥឡូវនេះគឺថាជួហនណានាងក៏បានដើរទៅថ្នាក់វិរៀនរបស់គាត់ចាដល់ទៅថ្នាក់រៀនរបស់គាត់ណាទាំងអស់គ្នាចានាងដើរណាណាគ្នាអើយហើយខ្ញុំប្រាប់អ្នកគ្នាកុំភ្លេចចូល comment ហើយអើយនេះផងនាងក៏បានអើយ ទិញជាមួយនឹងកូកាអីអញ្ចឹងណាដូចជាកូកាអីចឹងណានឹងទាំងអស់គ្នាហើយបន្ទាប់មកនេះក៏បានដល់ចូលថ្នាក់រៀនរបស់នាងហើយនាងដល់វគ្គនេះនាងត្រូវទៅបន្ទប់ផ្សាយដែរអញ្ចឹងនាងក៏រៀងបញ្ញាប់ដែរដើម្បីមកអញ្ចឹងណាហើយសប្តាហ៍នេះជហ៊ុនគឺជាប្រធានថ្នាក់នាងក៏បានប្រាប់ទៅមួយណាអត់ថាឯងអាណិតយើងឯងយើងឯងខំប្រឹងណា អីមកថ្នាក់ឲ្យបានមួយម៉ោងតែបើជាពួកឯងលឺមាត់ម៉េចពេលដល់ពួកឯងលឺមាត់នឹងវាសប្បាយចិត្តខ្លាំងណាស់តែហាមិនពួកឯងជិះចិត្តលឺមាត់ម៉េះលឺមាត់នឹងវាគ្មានផ្ដល់ផលប្រយោជន៍អីទេកុំជិះចិត្តលឺមាត់ពេកពេលដល់គ្រូមកគ្រូស្ដីឲ្យយើងថាអត់ចេះប្រាប់ពួកឯងទេចឹងពួកឯងត្រូវតែស្ងាត់មាត់ ពួកឯងមានអាណិតអាសូរដល់អីដល់យើងឯងយើងខំប្រឹងណាអើយខំប្រឹងមកឲ្យបានមិនម៉ោងតែបើជាពួកឯងណាមកមកក្រោយយើងហើយមិនថាមកក្រោយជើងអីលឺមាត់ទៀតអត់ដល់អាណិតយើងទេយើងសួរអត់ដល់អាណិតយើងទេអីហើយលោកគ្រូម៉ាយ ដូច្នេះកូនទៅដល់វគ្គទៅផ្សាយហើយចាលោកគ្រូខ្ញុំទៅចិនជួហ៊ុនឈ្មោះក្រៅរបស់ឈ្មោះខ្មែររបស់នាងឈ្មោះរចនាបើឈ្មោះអក្រេរបស់នាងឈ្មោះជួហ៊ុនជួហ៊ុននាងក៏បានខំក្តៅចិត្តជាខ្លាំងព្រោះតានាងខំប្រឹងនេះខំប្រឹងមកឲ្យបានមួយម៉ោងប៉ុន្តែ មករំថ្នាក់របស់នាងមកក្រៅហើយថែមទៅលឺមកទៀតចង់នាងមានអារម្មណ៍ថាអត់សប្បាយចិត្តទេនាងក៏បានគិតថាពួកនេះអត់ប្រយោជន៍មែនណានាងក៏មិនចង់ហើយនាងក៏មានអារម្មណ៍ថាពួកគេពិតជាអត់ប្រយោជន៍មែនគ្មានជួយប្រយោជន៍អីដល់ដល់យើងសោះហើយជួននាងក៏បានរត់ទៅកន្លែងបន្ទប់ផ្សាយយ៉ាងលឿនដើម្បីផ្សាយពីអឺផ្សាយពីកណ្ដឹងចូលរៀនហើយនឹងថាឲ្យចេញលេងអីអញ្ចឹងណាអ្នកទាំងអស់គ្នាហើយជួននេះក៏ត្រូវដាក់ទិញទៅទិញចំណីឲ្យឆ្មារបស់នាងដែរអញ្ចឹងនាងគឺថាបញ្ញាប់ដែរហ្នឹងណាទាំងអស់គ្នាឈុតក៏បានដល់បន្ទប់ផ្សាយនេះក៏បានផ្សាយនេះក៏បានផ្សាយថាតឹងតឹងតឹងមឹងមឹងមឹងកណ្ដឹងចូលរៀនហើយអ្នកទាំងអស់គ្នាត្រូវចេញលេងបន្ទាប់មកជួហុនក៏បានរត់សម្ដៅទៅថ្នាក់រៀនដើម្បីសុំគ្រូចេញមួយម៉ោងនឹងក៏បានរត់ទៅយ៉ាងលឿនចាអ្នកទាំងអស់គ្នាអើយជួហុននេះគូថាជាប្រធានថ្នាក់តែប្រធានថ្នាក់ការនេះក៏ឆ្នះអីអញ្ចឹងណាមកតែមិញទៅស្ដីឲ្យមិត្តភក្តិរបស់នាងហ្នឹងឡើងឡាច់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 បដិណាបងប្អូនហើយជួហ៊ុននាងក៏បានដើរទៅថ្នាក់រៀនរបស់នាងនាងគិតថាហើយនឹងទៅឆ្មានាងឃ្លានយ៉ាងណាទេនាងក៏បានសុំលោកគ្រូថាលោកគ្រូខ្ញុំសុំចេញមួយម៉ោងលោកគ្រូនាងក៏បានថា អត់អីទេកូនជិះចាស់ព្រោះអញជាប្រសិនថ្នាក់អេអឺវីតាជួយមើលក៏មិត្តភក្តិយើងហងលីតាក៏បានថាអត់អីទេជហ៊ុននឹងក៏បានដល់ទៅអើយកន្លែងកង់នាងហើយនាងក៏បានឃើញនាងយុសាលាដើរយាមអញ្ចឹងណានាងក៏បានជម្រាបសួរយុសាលាទៅតែវិញនាងជម្រាបសួរហើយនាងក៏បានជិះម៉ូតូនាងជិះម៉ូតូគឺថានាងជិះម៉ូតូទៅអើយកន្លែងអឺទិញអឺចំណីឆ្មាអញ្ចឹងណាកន្លែងហ្នឹងគឺមកប្រចាំរបស់នាងបណ្ដោយជុហ៊ុននាងទៅនាងស្រឡាញ់ឆ្មាខ្លាំងណាស់តែនាងកម្រងថាស្អែកនេះនាងត្រូវឡើងទៅស្រុកចឹងនាងត្រូវទៅទៅនាងត្រូវដាក់ចំណីឆ្មានាងត្រូវតែទិញចំណីឆ្មាទុកឲ្យឆ្មារបស់នាងឲ្យវាស៊ីព្រោះតែព្រោះតែវាឃ្លៀងខ្លាំងណាស់នាងទៅស្រុកពីមួយថ្ងៃនោះបើនាងមកវិញចឹងខ្លាចឆ្មានាងរបស់នាងឃ្លានចឹងនាងទិញចំណីចំណុកឲ្យវាឲ្យច្រើនទៅព្រោះនាងគឺជាមនុស្សស្រឡាញ់ឆ្មាហើយនាងគឺថាអត់ចេះទេទៅទិញនៅកន្លែងទុកចាប់ពួយនៅផ្ទះចិត្តរបស់នាងគឺជាម៉ាតអ្នកគ្នាម៉ាតនោះគឺជាម៉ាតឬក៏កន្លែងម៉ាតនោះចិត្តតែមិនគឺមានតកចាប់ព្រួយទេប៉ុន្តែនាងអត់ទិញទេនាងចង់ទៅទិញនៅកន្លែងហាងគឺលក់ចំណីឆ្មាលក់កន្លែងហាងលក់ចំណីឆ្មាហ្មងណាព្រោះតែនាងគាត់ថាបើបើនាងទិញអាចចំណីអន់អន់ហ្នឹងណាឆ្មានាងណាវាអត់ចេះស៊ីទេយល់ឆ្មារបស់នាងមិនមែនឆ្មាអភិជនអីទេតែតែតែជាឆ្មាធម្មតាទេតែបើចំណីវាស៊ីគឺចំណីអភិជនយល់ប្រហើយកន្លែងនេះគឺជាផ្ទះឆ្មាដែលខគឺគេដែលកស្អាតព្រោះតែកន្លែងនេះគឺជាការកន្លែងលក់ចំណីឆ្មាបែបអភិជនអីអញ្ចឹងណាបងប្អូនហើយឥឡូវនេះគេនាងក៏បានមកទិញហើយនាងក៏បានទិញគាត់ឈប់សិនកិននាងផលទៅគ្រូសិនណាហើយនាងក៏បានទិញរុំទិញទាំងអស់ទិញគ្រប់មុខគ្រប់រសជាតិបងឆ្មានាងនឹងទីស្អីទេញ៉ាំច្រើនណាស់ឆ្មានាងនឹងចាស់តែសិតតែនាងទៅសឹកពីមួយថ្ងៃជុំនាងធ្វើទៅដាក់លវអីច្រើនច្រើនអញ្ចឹងណាហើយនេះក៏បានឲ្យអ្នកលក់នឹងដាក់នៅក្នុងកតាបរបស់នាងនេះក៏បានមើលទៅឃើញឲ្យមកហូបដល់នាងថាទៅទិញឲ្យឆ្មានាងហើយហើយចុងនាងក៏បានដល់ទៅកន្លែងម៉ូតូនាងវិញណាសុហិនណាសត្វតបើនាងជាអឺដោយសារតនាងធ្វើការអីដល់អញ្ចឹងណាតែដោយសារបន្ទិនអញ្ចឹងចូលឆ្នាំអញ្ចឹងគេធ្វើទេចាំនាងមានលុយច្រើនទិញចំណីឆ្មាឲ្យឆ្មារបស់នាងហ្នឹងណាហើយដល់អរគ្នាដល់ជួហនរត់ថ្ងៃញ៉ាំមកហាងទេតែញ៉ាំតែណាថោកថោកទេខ្ញុំទៅកាហ្វេជ័យអីអញ្ចឹងគឺនាងញ៉ាំតែថោកទេបើចំណីឆ្មានាងវិញសិតតែសំណាប់ស្ទូបេរីសិតតែអឺសិតតែសិកសិតតែបគីអីអញ្ចឹងណាខ្ញុំសិតតែបគីសម្ងួតសិកសម្ងួតមកឆ្មាយរុំឆ្មានេះញ៉ាំហូបអភិជនយកបរោះពេលម្ចាស់វិញញ៉ាំញ៉ាំញ៉ាំចេកក្លុកចាចាចេកក្លុកចេកក្លុក3យន្តណាអ្នកគ្នាបើឆ្មាវិញ29យន្ត25 6យន្តអីនោះច្រើនណាស់ឆ្មានាងអើយអើយនេះញ៉ាំច្រើនណាស់ហើយអ្នកគ្នាខ្ញុំថាទឹកលុយរបស់អើយប្រទេសជប៉ុនប្រទេសហ្គេមខ្ញុំសឹកក្រែហ្នឹងខុសអ្នកគ្នាក៏បកកខ្ញុំអីព្រោះតែខ្ញុំមិនសូវដឹងទេថាយន្តយន់អីខ្ញុំមិនសូវដឹងទេឥឡូវនេះនាងក៏បានមកដល់កន្លែងហាងលក់អប្រភេទអីប្រភេទរបស់របរចឹងណាហើយហាងនេះហាហាងទៅជុះទៀតគឺហូបហូបហាងអីហ្នឹងអត់សូវថ្លៃទេព្រោះតែរបស់របរហូបហ្នឹងវាអត់សូវល្អដែរខ្ញុំមានហៅទៅកន្លែងថោកទៅឆ្មានេះវាហៅទៅកន្លែងថ្លៃថ្លៃឆ្មានាងញ៉ាំឆ្ងាញ់នាងក៏បានញ៉ាំចេកនាងបានញ៉ាំកាហ្វេមួយកែវកាហ្វេខ្មៅអ្នកគ្នាហើយនឹងក៏បានជាបន្តរបស់នាងទៅផ្ទះថ្មីរបស់នាងទៅអ្នកគ្នាមកពីដើមវីដេអូទៅអ្នកគ្នាឃើញថាផ្ទះចាស់របស់នាងគឺចាក់សែវចឹងដោយសារតែនាងអត់បាននេះទេខ្ញុំនឹងស្លៀកឲ្យនាងអឺដើរទៅហូបអីហើយនាងក៏បានដើរទៅផ្ទះចាស់ដើម្បីយកម៉ូតូជិះទៅអឺសាលារៀនអីអញ្ចឹងណាហើយនេះក៏បានជិះម៉ូតូមកដល់ផ្ទះថ្មីរបស់នាងហើយចាឥឡូវនេះនាងក៏បានមកដល់ហើយនាងថយម៉ូតូថយអីដាក់ម៉ូតូដាក់អីអញ្ចឹងណាអ្នកទាំងអស់គ្នាហើយបន្ទាប់មកអឺជួហមនេះក៏បានដើរចូលផ្ទះរបស់នាង ចានេះឆ្មារបស់នាងពណ៌ខ្មៅជារួមនាងគិតថាចង់ទិញឆ្មាថ្មីអីអញ្ចឹងណាចាំមើលពេលអើយពេលនេះមកពីឡើងមកចុះពីឡើងមកពីស្រុកចុះពីស្រុកវិញបាននាងអឺប្រហែលជាទិញឆ្មាទៅអីយល់ណាហើយនឹងក៏បានទុកឆ្មានាងនៅក្នុងសិនដើម្បីដល់នាងទៅដូរក្អែដូរអីអញ្ចឹងណាហើយនាងក៏មានទៅដូរអីស្អាតបាត់អីទេដល់ក្អែនោះទៅធម្មតាណាអ្នកគ្នាហើយចាំមើលខ្ញុំអ៊ុននួទាំងអស់គ្នាថានាងដូរឲ្យគេចាអូយច្រឡំទៀតណានេះចាខ្ញុំអត់សូវចេះអក្សរអង់គ្លេសទេចង់វាច្រឡំអានរហូតណាឥឡូវជូហ៊ុននឹងក៏បានដាក់ចំណុចឲ្យឆ្មារបស់នាងចាដាក់ទៅអស់ចំណុចអស់មួយចាអូយចប់នេះនេះក៏បានលើកឆ្មាទៅកតេលទៅកតេដាក់ឆ្មាហ្នឹងណាចានាងដាក់ហ្នឹងទៅដើម្បីស្រួលដាក់ចំណុចឲ្យវាហូបចានាងដាក់អស់មួយអូអាហ្នឹងប្រាប់ស្អីគេទៅដល់គ្នាខ្ញុំសូវដឹងដែរដែរឥឡូវនេះគឺថាអឺនាងដាក់អីផ្សេងផ្សេងឲ្យវាម្ដងខ្ញុំដាក់ហ្នឹងទៀតដល់គ្នាយល់ម្ដងដឹងស្អីបោះឆ្មាហ្នឹងណាដាក់ឲ្យវាហូបទៅពុទ្ធយន្តទៅទៅស្រុកឯស្អែកហ្នឹងទៅស្រុកហើយអូយ៉ាចានាងគឺឆ្មារបស់នាងនឹងជាស្អីទេចាឥឡូវនេះនាងក៏បានដាក់ថែមទៀតចាដាក់ឲ្យវាហូបណាព្រោះតែអាឆ្មាហ្នឹងវាចិត្តស៊ីណាស់ខែវាកំពុងស៊ីណាគ្នាឆ្ងាញ់ណាស់មហូបអភិជនហ្នឹងវាចិត្តស៊ីណាស់ចាចាដល់ដាក់ទៀតនេះណចាដាក់ទៀតហើយច្រើនណាស់មហូបវាហ្នឹងច្រើនណាស់ឥឡូវស៊ីឲ្យដេកហើយកំពុងតែដេកជីដូនឆ្មានាងនឹងគូអខ្លាំងលើលោជាខ្លាំងមែនតាណាស៊ីសិតចំណៃអភិជនដឹងជាស្អីទៅឆ្មានាងនឹងចូលចិត្តណាស់ចំណៃអភិជនហ្នឹងណាចូលចិត្តណាស់យល់មហូបស្អីគេនឹងនាងស៊ីទាំងអស់ឥឡូវនេះនាងក៏បានដាក់ឲ្យវាហូបអស់ហើយអឺឥឡូវនេះក៏បាននាងក៏បានដើរសំដៅទៅក៏នៅទៅបន្ទប់នាងអត់នាងទៅមួយទឹកសិនថាតែនាងមកពីរៀនអីសូមហត់ពេកសូមនាងមួយទឹកណាដល់នាងមួយទឹកហើយនឹងផ្លាក់អើដល់ពេលនាងផ្លាក់អាហើយនេះក៏បានផ្លាស់អឺក្អែអីផ្សេងទៅដើម្បីទៅបីទៅអឺផ្សារអីអញ្ចឹងណាណាអ្នកទាំងអស់គ្នាតែដោយសារតានេះហ៎ដោយសារតានាងផ្លិចទិញមកកាបូបកថអីហ៎ចង់នាងអឺគិតថានាងនឹងជិះកង់ជិះម៉ូតូរបស់នាងទៅផ្សារមកឡើយទៅឥឡូវនេះអ្នកខ្ញុំទស្សនាអ្នកគ្នាឥឡូវនេះនាងកំពុងជិះម៉ូតូអ្នកខ្ញុំទៅមើលថានាងជិះម៉ូតូទៅណាខ្ញុំអត់ដឹងប្រាប់ទេតើនាងជិះម៉ូតូទៅណាឥឡូវនេះគឺថានាងក៏សម្រាប់ជិះម៉ូតូហើយត្រឹនត្រឹនត្រឹនចានាងជិះម៉ូតូទៅធ្វើសក់មិនមែនជិះម៉ូតូទៅផ្សារទេជិះម៉ូតូទៅផ្សារនាងអឺយកទិញយកកន្ត្រកយកឲ្យហើយតែជិះម៉ូតូធ្វើសក់ដល់នេះគឺនាងមកដល់មកធ្វើហើយខ្ញុំយើងធ្វើសេវាកម្មកក់សក់ណាណាណាដល់នេះនាងក៏បានហៅមកជ្រុំមកដល់នាងថតនោះខ្ញុំជិះដល់ប្រសាក់តែនាងប្រហែលជាអើយបានដូចទេសក់ខ្មៅរលើបមើលគ្នាអើយសក់នឹងស្អាតណាស់ហើយនាងក៏បានអើយបែបបានអ្នកលក់ចឹងណាណាណាគ្នាហើយតើមកនាងក៏បានណែទៅផ្ទះដាក់ជំតោទៅផ្ទះវិញញីទៅដើមឯកោហើយនាងក៏បានទៅយកអ្នកលក់ហ្នឹងមកដាក់កន្លែងដើមវិញណាកុំឲ្យអ្នកលក់ហ្នឹងមនុស្សឆនឹងខ្លាចភ្ញៀវចូលលួចលុយលួចអីអស់លេងជារួមនាងគឺគប់ពីអ្នកលក់ខ្លាំងមែនតើហើយនាងក៏បានដាក់អាអ្នកលក់នៅនឹងទៅហើយនាងក៏បានមកហមកមកមើលអីចឹងណាគីឡូជ្រូលុយអីបើអ្នកលក់តបពីនាងមើលអីសាប់អស់ហើយនាងជួននាងក៏បានអើយជំតទៅបានណាអ្នកទាំងគ្នា។